អនុមោទនាស្ដាប់ព្រះធម៌ទេសនាព្រះធម៌រហើយភ្លឺចាំងចាក់អមរតនាសាមែនអង្គណាចាឥឡូវចាំទៅឆាចាសាកខ្សែផ្ថយក្រោយទីណាជាស្រ័យរតនាសាសិនត្រង់ជាប់កខ្សែទៅណាជាប់កខ្សែលើខាសើក្រោយសិនសំសាសិនសំសាសិនបាទមោទនាសុខាសន្តិញ្ញបន្តេវិសំវិសំរាខណ្ឌថាយៈទេសារណេញាសហបញ្ចសីលានិយាយចាមៈទុតិយំបិញ្ញាយំបន្តេវិសំវិសំរាខណ្ឌថាយៈទេសារណេញាសហបញ្ចសីលានិយាយចាមៈតតិយំបិញ្ញាយំបន្តេវិសំវិសំរាខណ្ឌទេសារណេអ្នកសាហាបញ្ចសីលានិយាយចាមេបាទសម្បត្តិការបោះសំសិទ្ធិឧបការណេអ្នកផាន់ទេពីសំពីសំរាខណ្ឌអ្នកខានយាទេសារណេអ្នកសាហាអង្គខណ្ឌសមណ្ណាកតាំឧបោសំខាន់យាចាមេទុតិយាទុតិយំបេធម្មំសរណំកេឆាមិ
តិយំបេធម្មសរណំកេឆាមិតតិយំបេធម្មសរណំកេឆាមិតតិយំបេធម្មសរណំកេឆាមិI'm gonna make it.
ទេសនា